ទីនតែគេធ្វើហើយតែបន្តែI'm sorry.
Thank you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 .
ីទៅបងប៉ាស់បាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដានកម្មវិធីចេញប្រកាសនេះបាទអរគុណច្រើនជូនពរពុកម៉ែបងប្អូនឲ្យមានសុខភាពល្អហើយក៏អ្នកបងមានសុខភាពនៅឆ្នាំថ្មីនេះឲ្យបងប្អូនមកទីទៅទីមានបានសុខភាពបាទI'm sorry.
Thank you.